ហើយគេកើតអីគេនឹងឃើញផុសរូបដូចសោកសៅអីទុកសោកអីមកហ្មងប៉ុន្តែអត់មានតែសេះអសអីសោះចឹងអូតកើតទេសួរសិនលោកប៉ូម៉ាឯងឃើញឯផុសរូបអីគេមិញដូចសោកសៅដល់ណាដូចសេតដល់ហើយមានរឿងអីមែនហើយផុសអត់មានតែសេះអសចឹងណាទៅដឹងឯងកើតអីអូផុសទៅរូបទៅគេយល់ន័យហើយវាខ្ជិលទៅសេមិនចង់ទៅសេមកទៅសេឲ្យមកពាក្យយួរណាហើយគាត់មើលតម្រាំទៅសេអស់រឿងក្នុងចិត្តហ្នឹងងាប់ហ่าមានអីពិបាកទៀតឥឡូវនេះសម្រាប់អ្នកដែលគាត់ចង់ទៅសេអសឬក៏ទៅសេ caption ឬទៅសេអត្ថបទអីដែលថាចេញពីក្នុងចិត្តឬក៏អត្ថបទអប់រំអីមួយវាវែងឆ្ងាយយើងខ្ជិលវាយមកពាក្យគឺយូរអ្នកគ្នាយកទៅផុសនៅ Facebook ក៏ដោយ Instagram ក៏ដោយ TikTok ក៏ដោយត្រូវការវាយមកអសមែនទេប៉ុន្តែឥឡូវមិនបាច់ទេយើងគ្រាន់តែនិយាយសំឡេងមកគឺអសហ្នឹងគឺនឹងរត់តាមសំឡេងដែលយើងនិយាយគ្រប់ម៉ាត់គ្រប់ពាក្យហ្នឹងតែម្ដងទៅពេលចប់យើងនិយាយចប់អសនោះវាយឲ្យដូចគ្នាហើយយើងក៏ពីអសនោះយកទៅផុសទៅលឿនហើយងាយមែនតើប៉ុន្តែបច្ចៈបន្តិចថាធ្វើបានតែទូរស័ព្ទ Android ណាអូខេឥឡូវចង់ដឹងថាតើគេធ្វើមិនទៅតាមដានជាមួយខ្ញុំទាំងអស់គ្នាបង្គន់លែងមានបញ្ហាក្លិនឆ្អេះក្លិនស្អុយបញ្ហាសត្វល្អិតឡើងពីគម្របលូមកដូចជាមូសកដោកឡាតនិងការកកស្ទះសរសៃសក់សម្រាមផ្សេងៗដែលធ្វើឲ្យលូយើងស្ទះហើយបង្គន់យើងទាំងមូលគឺអ៊ូអាប់មែនតែនជ្រើសរើសឧបករណ៍អនាម័យមួយនេះគឺមានប្រព័ន្ធបង្ហូរទឹកដោយស្វ័យប្រវត្តិពេលទឹកហូរបានបើកពេលទឹកអត់ហូរគឺបិទវិញការពារការកកស្ទះសរសៃសក់សម្រាមផ្សេងៗពីខាងលើហើយការពារការឡើងជាមួយសត្វល្អិតពីខាងក្រោមអ្នកនរគ្នាប្រើឧបករណ៍នេះសមាជិកក៏ដូចជាផ្ទះអ្នកនរគ្នាទាំងមូលបង្គន់ទាំងអស់មានអនាម័យមានសុខភាពល្អអារម្មណ៍ស្រស់ស្រាយជានិច្ចអញ្ចឹងអ្នកដែលប្រើ app Android ទាំងអស់គ្នាចូលមកកាន់ Play Store ដើម្បី download យកកម្មវិធី Gboard ហើយសម្រាប់អ្នកដែលគាត់ download ហើយគឺគាត់ប្រើតែម្ដងណាអញ្ចឹងអ្នកដែលមិនទាន់ download ចាំចូលមក Play Store download អញ្ចឹងវាយពាក្យ Gboard មកនឹង load មកហើយអញ្ចឹងអានេះជាវិធីមួយដែលងាយស្រួលមែនតើសម្រាប់អ្នកដែលគាត់ចង់ទៅសេអត្ថបទវែងៗយើងនិយាយជាសំឡេងមកគឺអក្សរនឹងរត់តាមការនិយាយរបស់យើងឃើញទេអានេះដោយសារខ្ញុំ download ហើយណាអញ្ចឹងអ្នកដែលអត់ទាន់ download កុំភ្លេច download យកកម្មវិធី Gboard ហ្នឹងមកណាអូខេអញ្ចឹងបន្តមកទៀតយើងដើម្បីធ្វើវិធីនេះបានយើងចូលមកកាន់ setting ហើយចូលមកកាន់ search អ្នកនរគ្នាវាយពាក្យ keyboard វាយតាមខ្ញុំហ្នឹងមកណាដើម្បីកុំឲ្យយើងចូលទៅវែងឆ្ងាយយើង search តែម្ដងនឹងឃើញពាក្យ Gboard ហើយបន្តមកទៀតអ្នកនរគ្នាអស់ចុះទៅខាងក្រោមរកពាក្យ manage keyboard នេះពាក្យហ្នឹងណារួចហើយអ្នកនរគ្នាចុចយក Gboard នោះឃើញ Gboard ទេអញ្ចឹងអ្នកដែល download ហើយគឺវា load មកហើយនោះណាយើងចុចយកពាក្យ Gboard ហ្នឹងមកហើយយើងចុចកន្លែង language ខាងលើគេនេះរូបផែនដីហ្នឹងណាហើយយើងចុចកន្លែង add language យើងចុចយកភាសាខ្មែរណាអញ្ចឹងចង់ឲ្យប្រើសាសអីចុចប្រទេសហ្នឹងមកចុចចង់បានថៃចុចថៃចង់បានចិនចុចចិនមកណាអញ្ចឹងចង់បានខ្មែរយើងចុចយកខ្មែរមកយើងចុច down មកហើយណាadd អង់គ្លេសមួយខ្មែរមួយអូខេឥឡូវយើងចូលទៅកាន់ note កន្លែងរក្សាទុកកត់ទុកនៅអីមួយក្នុងទូរស័ព្ទយើងយក note ណាហើយឥឡូវខ្ញុំតេស្តសាកល្បងខ្ញុំដាក់ពាក្យសាកល្បងណាអូខេហើយយើងចុះមកក្រោមតិចមកដក clear មកហើយយើងចុចកន្លែងសញ្ញាមេក្រូនោះឃើញអត់ជឿយូរមកវានឹង load ឯនោះចាប់ផ្ដើមនិយាយយើងចាប់ផ្ដើមនិយាយទៅខ្ញុំចង់ញ៉ាំបបរអញ្ចឹងងាយស្រួលមែនតើអ្នកគ្នានិយាយអីគឺអក្សរនោះរត់តាមការនិយាយរបស់យើងឥឡូវខ្ញុំនិយាយម្ដងទៀតឲ្យអ្នកគ្នាមើលខ្ញុំចង់ទៅសាលាខ្ញុំចូលចិត្តញ៉ាំស៊ុបសៀវឈាន់ឃើញទេអញ្ចឹងបើសិនយើងចង់សរសេរអត្ថបទណាវែងខ្ជិលវាយអ្នកគ្នានិយាយជាសំឡេងអញ្ចឹងមកហើយនិយាយចប់អត់មានពិបាកទេយើងចុចលើអក្សរនោះយូរទៅលោតពាក្យ copy ចម្លងហ្នឹងណាយើង copy មកនេះយកដៃចុចលើអក្សរហ្នឹងឲ្យយូរមកឧទាហរណ៍ថាយើងចង់សរសេរប៉ុណ្ណឹងអូខេអញ្ចឹងពេលអក្សរហ្នឹងរត់ចប់យើងចុចយូរលើអក្សរហ្នឹងចុចពាក្យ copy មកហើយយើងយកទៅផាសនៅលើអីដែលយើងចង់ផុស Facebook YouTube TikTok ឃើញទេឥឡូវយើងផាសមកឃើញទេចម្លងហើយភ្ជាប់វាមកផុសទៅឃើញទេអញ្ចឹងយើងមិនបាច់វាយទេគ្រាន់តែនិយាយសំឡេងអញ្ចឹងងាយទេអ្នកគ្នាអាច comment បាននៅខាងក្រោមវីដេអូនេះបើសិនជាមានចង្អុលអីប៉ុន្តែបញ្ជាក់តិចធ្វើបានតែចំពោះ Android Samsung អីណាអ្នកគ្នាណាអូខេសង្ឃឹមថាអ្នកគ្នាទទួលបានចំណេះដឹងថ្មីទៀតហើយអញ្ចឹងសម្រាប់អ្នកដែលគាត់ខ្ជិលវាយអក្សរខ្ជិលទៅសេ caption អីវែងអញ្ចឹងអ្នកគ្នាអាចធ្វើវិធីនឹងបាន copy យកទៅផុស copy យកទៅផុសតែម្ដងមិនបាច់អង្គុយវាយមួយពាក្យទៀតទេតែធ្វើបានតែ Samsung ប្រភេទ Android ណាអូខេអរគុណសង្ឃឹមថាអ្នកគ្នានឹងជួយចែករំលែកនៅចំណេះដឹងនេះទៅមនុស្សបន្តទៀតអរគុណជួបគ្នានៅវីដេអូក្រោយៗទៀត